ปังស្វល់ពិត
្រិតនឹងបានចំរើនអ្នកដែលព្រោះធោះសំខអិនកានអិនកាអាសន្តិធម្មរោចេ
ตเตตังปะรังเยวันตอมุขังสนาหาแต่นั้นมนุษย์นาอังสัมปุรหงแต่มันสรลังเป็นจัดเตียงองหนึ่งแน่สัพรังมอบตัวเชี่ยมักแสงใกล้สรลังเป็นจัดปมนัดหายเตอตัวมัดอาสมโปรตีไปต้อนอน
មត្រង់នេះមន្តសំដែងឲ្យទីសូត្រតសូត្ររហូតមកតែអញ្ចឹងវាភ្លាវសំឡេងម្ដងលឺម្ដងអត់មិនដែរបើសិនតែបងចាប់យើងខ្ញុំទាំងឡាយហើយឈប់តាមហ្នឹងហើយបើគាត់អ្នកបតោមិនដែរព្រោះតែតែអញ្ចឹងលឺដាច់ហ៎បងតិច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 សូត្រតិចអត់អញ្ចឹងឡើងផ្ដាច់អានេះមួយណាឡើងទៅរូតទេអត់ទេអត់ទេណាអីហ៎លើមកចាប់តឥឡូវមិញកណ្ដាលស្រីមិញគេត្រូវតោះអត់ត្រូវហើយអត់បាទតោះចាប់ណានិនទីស័យល័យសង្ឃីស័យល័យអំណត់ថាតាចាយោនិរប្រយោ
ទេដូចដូចធូរអត់ទេយ៉ាធូរពេកមកធូរពេកតោពេកការែការែដូចនឹងចាក់ទៅនឹងអាចហ្នឹងឯងអឺចុះញុំស្រីគាត់គង់ឯណាគួយណាគាត់គង់គួយនេះគាត់ចង់គួយណាอีเตะงะเฮ้ยมาทําตูถูถูไปบ้าไปได้ลูกจ๊ะจับธนาคบ้านะป้าจับนะมาด้วยគ្នាนะโอ้ถูไปมีออกสะเลงนะยิงมาสดดับดับประมาณเป๊ะนะ4 6เรามีตะอีเตะงะเฮ้ยអត់មកចិត្តមើលអស់លេងងុំអូចាក់អោចាក់ទឹកចាក់ទឹកទៀតអ៊ីតេតាំងចាក់ទឹកថាំងណាអ៊ីតេហេតាំងអត់ស្រួលកាត់ចាក់ទឹកថាំងណាចាក់ទឹកថាំងថាំងអ៊ីតេអងហេI'm a man.
នសំដែងឲ្យទីវេទនឹងទីបួនណវៃជាប្រទៀនណំសំណែដាក់បាទចាំទៅទៅចាំយកខ້ອຍតាំងអូងប់ចាប់តែតាំងមិនបាត់ស្ទេសិនមកខ្ញុំបាត់ស្រាប់សិនណាកើតតែចាក់ស៊ីនេះបាត់ស៊ីនេះក៏ស៊ីតែឡាយណាឆ្វាច់ឡាយឯណាអ៊ូលអាយទៅឡាយកណ្ដាលទៅហើយឡាយទៅតែកណ្ដាលមានរកថាទៅលេងកណ្ដាលនឹងធូរដែរថតគឺចឹងអញយើងត្រូវយកឲ្យបានល្អយើងយកទឹកចាក់ដាក់មកកើតដដែលណាយកទឹកកាត់នេះម្លាយយើងយកពុតឡនតាទៀតផ្លែម៉ូរីទឹកជុំបានហ្នឹងមកយកស្ដាប់តាមមកទីអភិវសាលៃមកបាត់ស្រួលហ្នឹងបើមកតាំងយើងស្រួលតិចណាអត់ទេយើងគិតថាអត់ទេតែប្រលោះប្រលោះដាក់វីដេអូណែចំអស្ដាប់ស្ដាប់មិនដឹងតេយ៉ាងព្រះកាំងវាព្រោះហេមតាតែលេងតាមយកតុងហ្នឹងណាឆ្ងាយមិនធូរមិនតាតែប៉ុណ្្នេះជំរាចុងក្រោយមកអាក្រោយនេះអេប្រហែលដូចនំចូលមកទូទាំងអស់ហូយទូទៅទូទៅវិញនេះឥឡូវយកតបោយកតបោព្រោះវិញនេះលីអេបូនទូទៅតែបងឯងបាក់ចលេងគឺតោងព្រះឯងតោងឯងចូលរហូតហូមែនអីអើយមីបើប្រលេងប្រលេងឲ្យញោមពីរនាក់វាវានេះធ្លាក់ចឹងដល់ចូលរហូតអូយោមេតរង្គវេចាប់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 
តង់ណាពេតាំរំវិតារងវិពេតាំរំតាំទៅអញ្ញងនេះមិនចាប់ទេ